នេះនំបញ្ចុកពងទាកូនណាបងប្អូនតំណងខ្លាំងហើយយ៉ាក៏ខ្ញុំចូលចិត្តញ៉ាំខ្លាំងណាស់ដែររាល់ថ្ងៃហ្នឹងហើយញ៉ាំដោយតំណងចិត្តនិងភាពជឿជាក់ព្រោះអីបងប្អូនមើលទៅនេះខ្ទឹមជ្រូកខ្ញុំធ្វើថ្មីហើយមិញនឹងធានាអនាម័យនឹងរសជាតិដែរជូរប្រៃផ្អែមដិតឆ្ងាញ់ហ្មងបងប្អូនគាត់តែឃើញពណ៌ហ្នឹងក៏ដឹងថាឆ្ងាញ់ដែរប៉ុន្តែកុំឃើញក្រហមខ្លាំងចឹងអត់ហឹលទេព្រោះអីយើងប្រើម្ទេសម៉ាឡេជាមួយនឹងម្ទេសដៃនាងស្រស់បងប្អូនហើយម្ទេសរបស់យើងយើងយកទៅស្ងោរវាឡើងឆ្អិនហើយខ្ទឹមដូចគ្នាដែរគឺយើងយកទៅស្រោះវាឡើងឆ្អិនហើយត្រាំតកវិញអូយឈ្ងុយខ្លាំងណាស់បងប្អូនតំជ្រក់តែធ្វើឲ្យថ្មីត្រូវគ្នាណាជាមួយនឹងនំបញ្ចុកពងទាកូនយើងបងប្អូនអត់ធ្លាប់ញ៉ាំឲ្យសាច់របស់ញ៉ាំបានខ្ញុំញ៉ាំតែម្ដងហើយញ៉ាំហ្មងឥឡូវនេះចេញលោកដាច់ណានំបញ្ចុកពងទាកូនត្រូវគ្នាណាមកឈុតតែពាន់ទេបងប្អូនមកឆ្អែតហ្មងឆ្ងាញ់ជូរប្រៃផ្អែមហើយតិចជាមួយនឹងអំបិលម្រេចដូចឆ្មាទៀតដល់ពេលហ្មងហើយនៅពេលលីញ៉ាំស្រួលបំផុតបងប្អូនគាត់តែថែមពងទាតាមការចូលចិត្ត2គ្រាប់ក៏បាន3គ្រាប់ក៏បានតែខ្ញុំចូលចិត្ត3ទៅ4គ្រាប់ហ្មងឆ្អែតឆ្ងាញ់ហ្មងនំបញ្ចុកអាចថែមមួយច្បាយទៅ2ច្បាយហើយបន្ថែមជីពងទាកូននឹងបន្តិចមកថែមអំបិលម្រេចបន្តិចហើយនឹងខ្ទឹមជ្រូករបស់យើងនឹង2វែកបាយមកបងប្អូនមិនវែកធំមកនេះណាទៅជូរអាចថែមក្រូចឆ្មារបានតែខ្ទឹមជ្រូកយើងល្មមជូរឆ្ងាញ់ហើយពេលមិនចូលគ្នាហើយរសជាតិឆ្ងាញ់ខ្លាំងមែនតើបងប្អូនអាចសាកត្បូងញ៉ាំបានណា